ប្រហែលជាបងប្អូនមួយចំនួនឆ្ងល់ថាមន្ត្រីកសិកម្មឃុំធ្វើការងារអីខ្លះតែឥឡូវមកធ្វើដំណើរជាមួយខ្ញុំទាំងអស់គ្នា ទៅមើលស្ថានភាពកសិកម្មនៅភូមិមួយដែលខ្ញុំធ្វើការដូចបងប្អូនឃើញជាក់ស្ដែងអញ្ចឹងគឺខ្ញុំកំពុងតែធ្វើដំណើរតាមផ្លូវចាមានការជិះម៉ូតូកាន់ទូរស័ព្ទពេលហ្នឹងខ្ញុំអត់បានយកអីមកដាក់លើម៉ូតូអញ្ចឹងខ្ញុំថតដោយកាន់ទូរស័ព្ទហើយចុះឆ្នោតហើយយ៉ាខ្ញុំទៅមើលស្ថានភាពនៅតំបន់មួយដែលគាត់ប្រមូលផលធៀបនឹងប្រមូលផលស្រូវពូជ OM 5451ហើយបងប្អូនមើលទេសភាពគឺពិតជាស្រស់ស្រាយមែនតើហើយសម្រាប់តំបន់នេះផងដែរកសិករអាចធ្វើបាន3ដងក្នុងមួយឆ្នាំដោយសារតែមានប្រភពទឹកគ្រប់គ្រាន់មានអាងស្តុកទឹកដែលហៅអាងស្តុកទឹកថ្មដាដែលតម្លាក់ពីខាងលើមកឲ្យប្រជាកសិករធ្វើបាន3ដងក្នុងមួយឆ្នាំហើយទេសភាពនៅទីនេះគឺស្រស់ស្អាតមែនតើដោយបងប្អូនបានឃើញអញ្ចឹងគឺវាស្រែល្វឹងល្វើយហើយជាពិសេសនៅពេលដែលរដូវស្រូវទុំគឺឡើងពណ៌មាស golden ហើយភាគច្រើនខ្ញុំមកតំបន់ហ្នឹងច្រើនព្រោះកសិករធ្វើខួបមួយឆ្នាំពេញតែម្ដងពេលដែលគាត់ប្រមូលផលហើយគាត់នឹងទុកហាលដីចោលឲ្យសម្រាករយៈពេល1សប្តាហ៍ឬក៏2សប្តាហ៍បន្ទាប់មកគាត់ចុះពូជសាជាថ្មីឡើងវិញហើយនេះគឺពួកខ្ញុំជិះមើលស្ថានភាពមើលស្ថានភាពផុសស្រូវថាវាមានបញ្ហាអត់ហើយយ៉ាហើយគប់ផ្សំទៅនឹងមើលទេសភាពដ៏ស្រស់ស្អាតនៅក្នុងតំបន់ភាគច្រើននៅតំបន់នេះគឺកសិករធ្វើស្រូវពូជ OM 5451រយៈពេលខ្លីរយៈពេល3ខែដូច្នេះគាត់អាចធ្វើបាន3ដងក្នុងមួយឆ្នាំហើយនេះគឺការងាររបស់មន្ត្រីជាផ្នែកមួយបាទជាផ្នែកមួយរបស់ការងារអឺការងាររបស់មន្ត្រីកសិកម្មឃុំដែលគាត់កាន់នៅតាមឃុំនីមួយៗហើយយើងក៏មានការងារផ្សេងផ្សេងទៀតដូចជារៀបចំរបាយការណ៍ប្រមូលស្ថិតិកសិកម្មចុះជួបកសិករប្រឹក្សាយោបល់ទៅដល់នឹងបច្ចេកទេសឬក៏ដោះស្រាយបញ្ហាផ្សេងផ្សេងដែលកសិករជួបប្រទះហើយសម្រាប់នៅតំបន់ខ្ញុំនេះដែរគឺមានការឆ្លងទឹកឆ្លងវេដែលនៅជាអាងស្តុកទឹកនេះគឺជាអាងស្តុកទឹកអឺថ្មដាស្ថិតនៅក្នុងភូមិថ្មដាឃុំបឹងណាយស្រុកព្រៃឈរខេត្តកំពង់ចាមចាហើយចាខ្ញុំមានការល្អិលជាខ្លាំងពេលហ្នឹងដល់ពេលអញ្ចឹងហើយខ្ញុំបានថតទេដោយសារវាល្អិលឥឡូវយើងឡើងមកវិញហើយ